បាទសូមស្វាគមន៍នៅសូជនីសួរប្រិមិត្តស្ដាប់ជាទីមេត្រីពេលនេះខ្ញុំបាទ DJ ផ្លាប់បានមកដល់ទៀតហើយជាមួយនឹងកម្មវិធីសំណពោបတ်ចម្រៀងគាត់ទៅទេមកភ្លាមយើងនឹងចាក់ជូនផ្លាយនៅបတ်ចម្រៀងដែលលោកអ្នកពិចិត្រភ្លឹបជាបន្តបាទសូមស្វាគមន៍មកដល់ទៀតជាមួយនឹងថ្ងៃថ្មីជាមួយនឹងបတ်ចម្រៀងក៏ថ្មីការសំណពោថ្មីនៃការសំណេះសមាជិកច្រើនដែលលោកអ្នកមិនដែលបានស្ដាប់ក៏ស្បាតសប្បាយទីជាមួយនឹងប្រិមិត្តគ្រប់ទិសទីជាមួយនឹងកម្មវិធីរបស់យើងគឺសំណពោបတ်ចម្រៀងទីវិទ្យុថោន FM 102.25 MHz ហត់ឥឡូវចេះបាទកម្មវិធីរបស់យើងមានទាំងបទចម្រៀងមរតកដើមមានទាំងបទចម្រៀងសម័យបច្ចុប្បន្នល្បីល្បីពីផលិតកម្មថោនអូខេឥឡូវក៏ដល់ពេលទទួលខលរបស់យើងដែលជាកូនច្បងក្នុងកម្មវិធីរបស់យើងចង់នឹងថាគាត់ទេមកពីខាងណាគាត់មានឈ្មោះអីសម្លេងរបស់គាត់មិនមានអីខ្លះដែលសប្បាយសូមជួបជាមួយនឹងខលទីមួយរបស់យើងកូនច្បង Hello Lolo ពី DJ ផ្លាប់សូមលើកទូរស័ព្ទភ្លាមជំរាបសួរបងបាទឥឡូវញៀមឆ្លើយបាទអូរស់រីមែនតើនេះអេអត់ទៅញុំអាចហៅប្អូនឬក៏ហៅបងដែរបាទហៅអីក៏បានដែរបងអូអញ្ចឹងឈ្មោះអីដែរញុំអាចហៅបានឈ្មោះអើយសុបិនបងសុបិនអូសុបិនសុបិនសុបិនយល់សពហ្នឹងហ៎បាទបាទឡើងហើយសុបិនខលពីខាងណាដែរអូញុំខលពីស្ទឹងជ័យហ៎បងអូសុបិនសុខសប្បាយជាទេសុខតាកាយបងដែរដល់អត់សូវសប្បាយចិត្តអីមិនកើតអីបានអត់សប្បាយចិត្តវាមានអ្នកធ្វើឲ្យចិត្តនឹងវាមិនសុបាយបងបើគេមិនធ្វើឲ្យសុបាយចិត្តជឿធ្វើឲ្យសុបាយខ្លួនឯងទេណាបើចិត្តឲ្យទលាយទទួលយកគ្រប់យ៉ាងនេះសុបាយចិត្តដែរអើយទលាយមិនកើតបងប្រុសគេប្រុសខ្ញុំបើប្រពន្ធមានសហាយបាយទលាយមិនចេញអូអឺចេះណាសុបិនដោយសារកម្មវិធីរបស់យើងគឺជាកម្មវិធីសំណពោបတ်ចម្រៀងមិនមែនជាកម្មវិធីបកស្រាយចម្ងល់វិបត្តិស្នេហាទេអញ្ចឹងអភ័យទោសអ្វីដែលខ្ញុំអាចជួយបានគឺចាក់បတ်ចម្រៀងដែលសុបាយឲ្យសុបិនស្ដាប់ហើយមានអារម្មណ៍សុបាយរីករាយជាមួយនឹងកម្មវិធីរបស់យើងតែម្ដងណាចេះទៅបងហើយបងជួយដាក់បတ်20ឆ្នាំក្នុងគុកឲ្យខ្ញុំហ្មងអូបတ်ហ្នឹងមានឈប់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 អូខេឥឡូវចាប់ផ្ដើមរត់ដឹកផ្ញើជូនទៅខ្ញុំរងឲ្យអូខេបានហើយណាតោះខ្ញុំដូចជាអត់ទៅសបោញៀតផ្ញើបងផ្ញើឲ្យបងពិធីករជាពិសេសហ្មងអីមិនទៅផ្ញើខ្ញុំម្នាក់អញ្ចឹងផ្ញើជូនអ្នកពិសេសរបស់យើងឬក៏បងប្អូនណាដែលយើងចិត្តស្និទ្ធទៅណាតែខ្ញុំថាវាសំបងមិនស័កសំខ្ញុំវិញអើបងសំមិនប្រពន្ធអញនឹងដេកស្ដាប់កម្មវិធីអីអត់មានធ្វើអីទេតែបាយអត់ដាំស៊ីបងឥឡូវផងវិចប្រវិចទៅនៅវិសុទៀតហើយគិតមើលអញជាប្តីអញទ្រាំមិនណែអញចឹងអញចាញ់កាប់អញទៅកាប់ដល់នោះអើបាទឥឡូវហ្នឹងបាទមានអ្នកនិយាយលេងកម្មវិធីរបស់យើងមកសប្បាយសប្បាយហ្ឡូហ្ឡូអបកាច់ដីវាផ្អែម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 អាលួងប្រពន្ធអញលេងធ្វើអីអងដូចជាលឹងផងអូនណាចាឆ្លងរីសេឆ្កែបងឆ្អិននៅអូនអត់ដឹងទេចាំអូនមកសិនបងឆ្ងាញ់នេះបងអញហូបអត់ខ្ញុំរៀបឲ្យអូដូចរៀបចំទុកបងអញ្ចឹងចាលេងច្បាស់ជាកដោចូលគប់ឯងងប់អញមិនខាននេះអីចុចមកដៃអូនមិនមែននឹងដៃអូនចឹងបានឯងថាឯងនឹងខ្មោចអីហេនៅមួយគ្នាយកគ្នាឡើងអស់ចិត្តអីអត់ដឹងអូនខ្មោចអីចុះចំខ្មោចហើយអត់ដឹងអោបខ្មោចគាត់ចំណាំខ្មោចតែមិនខ្មោចទៀតម៉ងដកដៃអូនអើយដកឲ្យទៀតលោកកញ្ញោខ្លោហើយនេះដកដៃអូនសិន
Douchnoeung Phorng. Douchnoeung Phorng. បាទសូមគោរពសូមជំរាបសួរពុកម៉ែតាយាយបងប្អូនដែលតែតនិយមគាំទ្រស្ដាប់ខ្ញុំបាទជាមួយនឹងកម្មវិធីរបស់យើងគឺកម្មវិធីដោះស្រាយវិបត្តិស្នេហាដែលតែងតែបានលឺបានដឹងថាអ្នកមានបញ្ហាស្នេហាវិបត្តិផ្លូវចិត្តនានាតែងតែមកជួបជុំកម្មវិធីរបស់យើងដើម្បីបញ្ចេញនូវរឿងរ៉ាវរបស់គាត់ដើម្បីឲ្យប្រិយមិត្តបានស្ដាប់ហើយក៏មានប្រិយមិត្តខ្លះទៀតក៏គាត់បានស្ដាប់ហើយជួយឲ្យយោបល់ល្អល្អធ្វើឲ្យដំណោះស្រាយទាំងអស់នេះគឺជារឿងមួយដែលល្អសម្រាប់អ្នកដែលបានចូលរួមហើយគាត់មានវិបត្តិស្នេហាហើយក្នុងនោះផងដែរសូមជំរាបផងតាមកម្មវិធីរបស់យើងគឺផ្សាយពីស្ថានីយ៍វិទ្យុ Town FM 102.25 MHz បាទអរគុណច្រើនហើយក្នុងពេលនេះក៏យើងជឿជាក់ថាលោកអ្នកកំពុងតែទន្ទឹងរង់ចាំហើយក៏មានអ្នកចាំស្ដាប់ហើយចាំឲ្យយោបល់ថែមទៀតអរគុណអូបាទឥឡូវនេះមានអ្នកខលចូលមកហើយចង់ដឹងថាគាត់ជាអ្នកណាគេឈ្មោះអីហើយមានវិបត្តិអីសូមជួបជាមួយគាត់តែម្ដងបាទ Hello បាទជំរាបសួរជំរាបសួរបាទបាទជំរាបសួរអូនអូយមើលទៅដូចធ្ងន់ធ្ងរនេះអឺអូនអត់ទៅអូនឈ្មោះអីដែរខោពីម្ដងណាមកអូនខ្ញុំឈ្មោះឡាំដួយបងនៅសកលរាជខេត្តកណ្ដាលអ្នកខេត្តកណ្ដាលហ្នឹងណាហិឈ្មោះប្អូនឯងចំហ្នឹងអត់មានវិសទៅឡាំតើយឡាំទួយទៅទៅឡាំណែអូខេឥឡូវគ្រាន់តែជាឈ្មោះនេះណាបណ្ដាមិនអីទេឥឡូវចង់ឲ្យប្អូនឡាំដួយហ៎បាទបាទបាទជួយបកស្រាយបន្តិចថាតើប្អូននឹងមានរឿងរ៉ាវយ៉ាងណាដែរហើយវិបត្តិស្នេហានឹងមូលហេតុអីតើចង់ឲ្យកម្មវិធីបងជួយអីកាលណាប្រាប់ឲ្យបានច្បាស់គឺការផ្ដល់យោបល់ក៏ស៊ីជម្រើសច្បាស់លោកដូចគ្នាណាប្អូនណាបាទធងណាមកខ្ញុំឡាមកខ្ញុំខលចិត្តស្នាអាប្រវិកបត់ចិត្តញោមមកបងនឹងហើយប្អូនមកជិះប្អូនមកជិះប្អូននិយាយមកចុះបើបងចាំស្នាប់ណាការស្លាញ់ញើបងគេស្លាញ់ញុំមកម៉ៃមើអីក៏ញុំល្អដែរតែគេគប់សពចង់ញ៉ាំអីក៏ជូនទៅហើយសម័យពេលនេះខ្ញុំចេញទៅផងខ្ញុំចេញក៏អត់មកយោខ្ញុំតែខ្លាចខ្ញុំខ្មៅមកយោខ្ញុំល្អដែរទៅពេលខ្ញុំបាក់ចិត្តស្លាញ់ទៅម៉ៃមើខ្ញុំឲ្យទាំងអស់ហ្មងខ្លួនញុំមកអូនណាទឹកចិត្តអូនប្អូនប្អូនស្រីតែសួរជួយនិយាយតាមសម្មូលមកណាដើម្បីបងអាចបានស្ដាប់បានច្បាស់ណាអើឡើយអីដល់ឲ្យខ្ញុំបាយកែគេមានសង្ស័យអីមិនលោកខ្ញុំចាស់អនលីងអើចេះបងស្ដាប់ហើយរឿងរ៉ាវទាំងអស់ហ្នឹងអញ្ចឹងតាប្អូនចង់ឲ្យបងជួយអីដែរចង់ឲ្យមកជួយអីខ្ញុំចង់និយាយក្នុងចិត្តខ្ញុំហ្មងខ្ញុំផាច់ចិត្តដល់បងឥឡូវចេះឥឡូវប្អូនចង់និយាយអីនិយាយមកចោះណាបងចាំស្ដាប់ហើយក៏ដូចជាប្រិមិត្តដែរកំពុងតែស្ដាប់នោះគាត់ក៏ចង់ដឹងនឹងផ្ដាល់ជួយយាមផ្ដាល់យោបល់ឲ្យប្អូនតិចទៀតណាខ្ញុំចង់និយាយថាទៀតបងបបងនឹងលោកខ្ញុំអាមួយណាស់ទៅដល់មកដល់អូនឹងឲ្យប្អូនហ្នឹងឯងបងយល់ពីអារម្មណ៍ប្អូនណាឥឡូវចេះប្អូនដើម្បីទុកឱកាសឲ្យប្អូនបានបន្ធូរអារម្មណ៍ផងហើយឥឡូវបងភ្ជាប់ទៅខ្សែមួយទៀតដើម្បីធ្វើការភ្ជាប់ទៅអេសុំប្អូនត្រូវតែមានណាប្រកម្មធៀបយើងតម្រូវអញ្ចឹងអញ្ចឹងប្អូនស្រីជួយរងាប់អារម្មណ៍តិចបងភ្ជាប់ទៅប្រព័ន្ធមួយទៀតដើម្បីធ្វើការតំណងពីប្រិមិត្តយើងបន្តទៀតដើម្បីគាត់ផ្ដល់យោបល់ឲ្យណាបាទប្អូនស្រីបាទចិត្តត្រជាក់ណាឥឡូវចេះចាំស្ដាប់ថាតើគាត់មានយោបល់អីខ្លះដើម្បីដោះស្រាយរឿងរបស់ប្អូនណាបាទអរគុណបាទឥឡូវចេះបាទអាឡូបាទជំរាបសួរបាទបាទជំរាបសួរបងបាទអត់ទោះបាទទម្លាប់បងអាសានិយាយខ្លាំងចឹងមកបងអេសលេងធំជាតិចឹងហ្មងបងអូបាទអត់ទោះតែលោកចង់បញ្ចេញមតិយោបល់អ្វីដែរតាកតូនឬប្អូនស្រីមិញនេះឯដូចជាអត់មានអីត្រូវនិយាយហ្នឹងហ្មងស្ដាប់មកមួម៉ៅហ្មងស្អីសិតតែប្រុសក្នុងលោកគ្មានអាណាល្អហើយនាងនិយាយអីនាងនិយាយដឹងខ្លួនឯងខុសទេហីខ្ញុំឆ្ងល់ដល់ហើយហើយឪនាងមិនមែនប្រុសទេហើយធ្វើចឹងទៅអីវាអត់ទំនងហ្មងហេហើយចុះវាយ៉ាងម៉េចយ៉ាងម៉េចទៀតណែនាងមុននឹងនាងនិយាយស្រីអីនាងយកខួរមកគិតផងណាឈ្មោះសឡាំឌួយឈ្មោះអញនិយាយវាឈ្មោះឲ្យម៉ាច់ហើយបកគ្រប់យ៉ាងការសម្រេចចិត្តរបស់នាងខ្លួនឯងតើហាអាណាបខំពេលដែលនាងស្រឡាញ់ឬសតាប្រុសអ្នកមានណាមានឡានមានលុយមានវិឡារូបរាងសង្ហាដល់ទៅគេសាវ៉ាមកចោតប្រុសទាំងអស់ម៉េចកើតហើយនិយាយចឹងមិនខើតណែនាងឯងមុននឹងធ្វើអីឲ្យគិតផង
มันจะตะวันหาวับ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 ไปมีชัวมันเรื่องสนามมันติดนะรบเรียนรบแสนเนี่ยเนี่ยทุเรียดอนไปกังควางตรงกวางเจ้าตอนแต่สมโตสมตปีเนี่ยสมเด็จซาเพื่อใครทะเลยื่นคอดับไปดับนอกสลายเหม็นทอคอมันดับไปชลุคนี้นะสมสมยังเปล่ายังไวเรียกเป็นสมาร์ทไปนึงละจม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 เคยยัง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 บองพี่ก่อเคยยังเฮ้ยยังสนามเมาระเบียบจะล้างค้างไปเกวไวไอ้เนี่ยให้จังจังจังจ้ามือนั่นนะแกเชื่อไหมแต่เราจมยังแผลเยอะยังไวมือสมาร์ทยังละเอาเอาไปละเอาไปละจมมองคลายมองคลายเมาเฮ้ไอ้ข้อต่อไปต่อไปวัดสนามฮะไอ้มาข้ามเฮ้ยมึงจะกลายชนะยังไงฮะจ้ามองไงอันตามกระดักบอลตุ๊กซับจ้าบัวแล้วอะDouchnoeung Phorng! Douchnoeung Phorng!